បាទសូមគោរពជំរាបសួរប្រិមត្តជាទីមេត្រីភ្ញាក់ព្រឹកភរិយាលោកខេមរៈសិរីមុនចេញមុខដឹកនាំសម្ដែងអឹមវីជូនស្វាមីជាពិសេសពីបទផ្ទួនផ្ទួនគ្នាកំពូលតារាចម្រៀងប្រចាំប្រទេសកម្ពុជាផ្នែកបរិសុទ្ធលោកខេមរៈសិរីមុនមិនត្រឹមតែជោគជ័យយ៉ាងខ្លាំងក្នុងសិល្បៈនោះទេជីវិតឯកជនរបស់លោកក៏មានសុភមង្គលយ៉ាងគួរឲ្យច្រណែនផងដែរ ជាមួយប្រពន្ធដ៏ស្រស់សោភានិងកូនកូនជាទីស្រឡាញ់នៅចុងឆ្នាំ2020នេះលោកខេមរៈសិរីមុនបានចេញបទចម្រៀងទាំងញាក់ទាំងមនោសញ្ចេតនាចំនួន3បទជូនជាកាដូដល់អ្នកគាំទ្រនាបំណាច់ឆ្នាំ2020នេះគ្រាន់តែចេញមិនបានប៉ុន្មានថ្ងៃផងគឺថាទាំង3បទសុទ្ធតែទទួលបាននូវការគាំទ្រតែនេះមិនមែនជារឿងប្លែកឡើយ ដោយបទចម្រៀងរបស់លោកចេញនៅក្នុងផលិតកម្មរស្មីហងមាសមួយបទណាក៏ស្រូបយកចំនួននៅអ្នកស្ដាប់មិនតិចលាននាក់នោះទេអ្វីដែលប្លែកគួរឲ្យចាប់អារម្មណ៍ខ្លាំងខុសពីសពតងនោះគឺ MV បទចុងឆ្នាំទាំងពីរបទគឺឆ្នាំនេះអូនមើលកំជ្រួលជាមួយអ្នកណានិងបទឆ្លងឆ្នាំពីរអ្នកត្រូវបានដឹកនាំសម្ដែងជាពិសេសដោយលោកស្រីគួយផាលីដែលជាភរិយារបស់ លោកខេមរៈស្រីមុនតែម្ដងនេះជាលើកទី1ហើយសម្រាប់លោកស្រីគួយផាលីដែលបានដឹកនាំសម្ដែងបទចម្រៀងជាពិសេសសម្រាប់ស្វាមីជាទីស្រឡាញ់តែស្នាដៃគឺពិតជាមិនធម្មតាទស្សនាហើយលន់លង់លន់លោចតែម្ដងបាទលោកអ្នកកញ្ញានិងប្រិមិត្តជាទីមេត្រីនេះគឺជាព័ត៌មានដែលបង្ហាញពីភរិយាលោកខេមរៈស្រីមុនដែលបានដឹកនាំសម្ដែងនៅបទចម្រៀងចំនួន2បទដែលស្វាមីជាអ្នកសម្ដែងហើយប្រពន្ធជាអ្នកដឹកនាំសម្ដែង